សូមស្វាគមន៍វត្តមានពុកម៉ែបងប្អូនរួមសេចក្តីជំនឿក្នុងព្រះជាម្ចាស់ទាំងអស់គ្នាផងអរគុណខ្ញុំតែងតែបង្ហាញអំពីខ្ញុំជាអ្នកជឿព្រះនៅតាមសង្គម តែអត់ជាបញ្ហាអ្វីសម្រាប់ខ្ញុំដែរដោយសារខ្ញុំអាចមានឱកាសថ្ងៃនេះដោយសារខ្ញុំអាចមានជំនឿទៅលើព្រះយេស៊ូវគ្រីស្ទបាទខ្ញុំធ្លាប់ទៀតកុមារទូទួយដោយបងប្អូនទាំងអស់គ្នាដែរខ្ញុំជាកុមារដូចថាពីទូទួយគឺថាខ្ញុំចូលចិត្តច្រៀងណាស់បាទតាំងពីទូទួយពីប៉ុណ្ណេះហើយគេសួរខ្ញុំថាតើធំឡើងមួយឯងកូនឯងចង់ធ្វើអី ចំឡាយរបស់ខ្ញុំគឺធំឡើងខ្ញុំចង់ក្លាយជាអ្នកចម្រៀងល្បីបាទហើយខ្ញុំតែងខ្ញុំតែងតែអធិដ្ឋានទៅព្រះហើយក៏ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួយអធិដ្ឋានឲ្យខ្ញុំធំឡើងក្លាយជាអ្នកចម្រៀងល្បីដើម្បីណែនាំដំណឹងល្អទៅកាន់អ្នកចម្រៀងដទៃទៀតក៏ដូចជាទៅកាន់បងប្អូនយើងមួយចំនួនទៀតបាទ ហើយថ្ងៃនេះខ្ញុំបានក្លាយជាអ្នកជំនាញម្នាក់ដែលពុកម៉ែបងប្អូនអំពូមីងបងប្រុសបងស្រីទទួលស្គាល់ដោយសារតែសេចក្តីអធិដ្ឋានរបស់បងប្អូនទាំងអស់គ្នានៅក្នុងប្រទេសខ្មែរនេះខ្ញុំអរគុណហើយខ្ញុំមកកម្មវិធីនេះគឺមិនមានបានលុយកាក់បានប្រាក់អីទេបាទខ្ញុំមកធ្លាប់ទៅខនសឺតគេគេឲ្យលុយខ្ញុំច្រើនប៉ុន្តែសម្រាប់កម្មវិធីព្រះក៏សូមចូលរួមដែរអត់ចាំបាច់អស់លុយទេគឺហ្វ្រីតែម្ដងបាទ ក្នុងមួយខែនេះជាខែគ្រីស្មាស់បាទដែលប្រជាជនខ្មែរយើងស្គាល់ថាណូអែលបាទបងណូអែលបាទខ្ញុំបានចូលរួមកម្មវិធី2ហើយសុទ្ធតែហ្វ្រីទាំងអស់បាទហើយថ្ងៃទី19នេះទៅហ្វ្រីនៅកំពង់ឆ្នាំងមួយទៀតបាទហើយអរគុណណាស់អរគុណដល់ការគ្រប់គ្រងអរគុណដល់ក្តីស្រឡាញ់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យក្តីស្រឡាញ់របស់ព្រះអង្គ នៅថ្ងៃនេះបានគូទៅដល់ពុកម៉ែបងប្អូនដែលមិនបានជឿអង្គយល់អំពីព្រះផងដែរអូខេតោះរីករាយជាមួយជប់បាត់បទចម្រៀងមួយបទទៀតអូខេនៅកន្លែងនេះស្រីស្រីនៅកន្លែងនេះខ្ញុំបានជ្រះស្អានៅកន្លែងនេះខ្ញុំបាន ជាសង្ស្បើយសូមព្រះវិញទ្រង់ហូមមកលើខ្ញុំម្ដងទៀតណាក្នុងកន្លែងនេះមានក្តីស្រឡាញ់ក្នុងកន្លែងនេះខ្ញុំបានជ្រះស្អានៅកន្លែងនេះ ខ្ញុំបានជាសង្ស្បើយសូមព្រះវិញទ្រង់ហូមមកលើខ្ញុំព្រោះនៅទីនេះខ្ញុំជាកម្មសិទ្ធិទ្រង់សូមព្រះអង្គសង្ដំអ្នកទ្រង់ក្នុងចិត្តខ្ញុំបានត្រង់ខ្ញុំបានលើកដៃឡើងជ្រែកទៅអស់គ្នា ខ្ញុំដោយក្តីស្នេហ៍នឹងក្តីមេត្តានៅទីនេះក្តីស្រឡាញ់ទ្រង់ល្អអស្ចារ្យព្រោះនៅទីនេះខ្ញុំជាកម្មសិទ្ធិទ្រង់សូមព្រះអង្គសង្ដំអ្នកទ្រង់ក្នុងចិត្តខ្ញុំ ក្តីស្នេហ์นึ่งក្តីเมตตาในที่นี้ក្តីស្រឡាញ់ตรงละอ้อชาสมดองเตี้ยต่อพระเจ้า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 เ
đây sáng nâng đây mê ta đây tin ý đây sờ lạnh trong lo ó cha nơi tin ý đây sờ lạnh trong lo ó cha ខ្ញុំរំលឹកទៅខាងក្រោយបន្តិចកាលពីខ្ញុំមិនទាន់ជឿព្រះខ្ញុំនៅអាយុប្រហែលជា7-8ឆ្នាំខ្ញុំគឺជាក្មេងម្នាក់ដែលរំខានការថ្វាយបង្គំព្រះបាទហើយជាអ្នកជឿព្រះអក្រក់ក្រក់ណាស់បាទតែអ្នកជឿព្រះអត់ដែរជឿខ្ញុំទេបាទហើយក៏ជាអ្នក អាចពេលខ្លះហ្នឹងឲ្យគេមានសខាសាលាមើលតាគេអធិដ្ឋានបិទភ្នែកលួចស្បែកជើងបាទបាទជារឿងពិតបាទតែពេលនេះព្រះបានរើខ្ញុំឲ្យខ្លាយជាកូនព្រះអង្គបាទហើយម្ដាយខ្ញុំពេលគេកំពុងឲ្យធ្វើវិហារបើតន់ដាក់ឲ្យអញ 2 ជាការសង្គ្រោះមួយដែលព្រះបានផ្ដល់សម្រាប់ជំបាតហើយវត្តមានជំបាតថ្ងៃនេះមិនសំខាន់សម្រាប់ពុកម៉ែបងប្អូនទេគ្រាន់តែជាការលើកទឹកចិត្តបាទឲ្យដឹងថាខែមនេះក៏ជាអ្នកជឿព្រះយេស៊ូវដែរតែប៉ុណ្ណេះទេបាទវត្តមានមួយទៀតដែលពិសេសជាងហ្នឹងបាទគឺវត្តមានព្រះជាម្ចាស់ដែលទ្រង់ប្រសូតនៅលើផែនដីសម្រាប់សង្គ្រោះដល់ពុកម៉ែបងប្អូន ហើយបានរួចពីអំពើបាបតែគ្មានព្រះណាដែលអាចលួងពួកម៉ែបងប្អូនឲ្យរួចពីអំពើបាបទេហើយអំពើល្អរបស់ពួកម៉ែបងប្អូនក៏មិនអាចជួយបានដែរគឺមានតែតាមរយៈព្រះអង្គមួយគត់ណាអរគុណអូខេ